បាទជំរាបសួរបាទពេលមកជួបគ្នាទៀតហើយនៅព័ត៌មានតារាក៏ដូចជាព័ត៌មានហោះចិត្តបាទថ្ងៃនេះខ្ញុំបាទក៏សូមនាំយកនូវព័ត៌មានថ្មីមួយបាទនេះគឺទើបតែចេញទេបាទគឺទើបតែចេញនៅ31នាទីនេះបាទ31នាទីមុននេះបាទនៅថ្ងៃទី22នេះបាទបាទគឺព័ត៌មាននោះពាក់ព័ន្ធនឹងកញ្ញាតូតាបាទហើយចំណងជើងនោះគឺនរណាបើកខាងផែសមុទ្រឲ្យតូតាបាទនឹងគឺជាចំណងជើងនៃព័ត៌មានហ្នឹងបាទហើយបើចង់ដឹងជ្រាបកាន់តែច្បាស់នោះតោះយើងតាមដានអ្នកនរគ្នាបាទស្របពេលតារាល្បីល្បីជាច្រើននាំគ្នាបើកហាងអាហារបន្ថែមពីអាជីពសិល្បៈស្រាប់តែយុគមិញនេះស្រីស្អាតតូតាបានបើកសម្ពោធហាងអាហារថ្មីមួយដែលមានវត្តមានតារាល្បីល្បីជាច្រើនចូលរួមអបអរសាទរតូតាពិតជារីករាយមុខរីកមាត់ខ្លាំងក្នុងពិធីពិសេសនេះប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺគ្រប់គ្នាឆ្ងល់ថាហាងថ្មីនេះនរណាជាអ្នកបើកឲ្យតូតាបាទនេះជាព័ត៌មានមួយតែជាចម្ងល់មួយបាទអស់គ្នាបាទនេះគឺនៅយុគមិញដែលគាត់បើកសម្ពោធហាងគាត់ហ្នឹងបាទបាទនេះគាត់ហ្នឹងដំបូងតូតាបើកលក់គ្រឿងសមុទ្រតាមអនឡាញប៉ុណ្ណោះចុងក្រោយនេះនាងសម្រេចចិត្តបើកជាហាងអាហារសមុទ្រតែម្ដងដើម្បីតម្រូវទៅលើអតិថិជនរបស់ខ្លួនដោយហាងនោះនាងបានដាក់ឈ្មោះថាផែសមុទ្របាទនេះគឺហាងអាហារគាត់បាទអូមើលទៅទំនងណាអ្វីត្បិតតែតូតានិយាយថាហាងនេះគឺជាហាងដែលនាងបើកដោយខ្លួនឯងក្តីតែបើតាមប្រភពព័ត៌មានមួយបានបង្ហើបប្រាប់ថាគឺគូស្នេហ៍របស់នាងជាអ្នកជួយជំរុញពីក្រោយរាល់ការចំណាយទាំងអស់គឺគេជាអ្នកចេញពីព្រោះនេះជាកាដូថ្មីមួយសម្រាប់នាងបាទនេះជាព័ត៌មានកាលខ្នងបាទបាទនេះតារាគាត់ចូលរួមមកទល់ពេលនេះចំណងស្នេហ៍តូតាកាន់តែបើកចំហអ្នកទាំងពីរតែងតែបណ្ដើរគ្នាជាសាធារណៈទៅចូលរួមកម្មវិធីផ្សេងៗជុំគ្នាដោយមិនខ្លាចភ្នែកអ្នកជុំវិញដូចជាពេលមុនទៀតទេគ្រាន់តែនិយាយដល់រឿងរៀបការនាងសុំមិននិយាយប៉ុណ្ណោះបាទនេះគឺជាសម្ដីបាទនេះជារូបតារាដែលគាត់ចូលរួមក្នុងពិធីសម្ពោធហ្នឹងបាទបាទមើលរូបគាត់លេងលេងទៅបាទស្អាតណាស់ទៅកញ្ញាតូតាបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ឯត្រឹមនេះបាទសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទហើយសូមជួយ Subscribe Like Comment និង Share ផងបាទដើម្បីបានព័ត៌មានថ្មីថ្មីល្អល្អក៏ដូចជាព័ត៌មានហោះចិត្តថ្មីថ្មីបាទសូមអរគុណសូមជម្រាបលា